សូមគោរពនឹងជម្រាបសួរប្រិយមិត្តតាមដានទេសនាការផ្សាយរបស់ទូតទទួលជាតិកម្ពុជាជាទីគោរពនឹងជាទីមេត្រីជាបន្តសូមអញ្ជើញទូរទស្សនិកជនតាមដានទេសនាព័ត៌មានអន្តរជាតិមុននឹងចូលដល់ព័ត៌មានពិស្ដាសសូមជូននូវមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិនលោកយុវរដ្ឋមន្ត្រីកាសស្ថាបានអូសាបេតណៅមានវត្តមានចូលរួមពីព័ត៌មាន CICE ក្នុងទីក្រុងសៀងហៃ ជប៉ Britain, Kellourt, Kai, Renor, ុនបាញ់បង្ខោះកាយរណបការពារប្រទេសចំនួន3។និងមនុស្សជាច្រើនអ្នករងរបួសនិងគ្មានអគិសនីប្រើប្រាស់ដោយសារព្យុះនៅអូក្លាហូម៉ា។ រដ្ឋសភានិគជនជាទីគោរពបងប្អូនប្រជាពលរដ្ឋជាដំបងគ្នានេះដែរគឺនាយករដ្ឋមន្ត្រីកាសស្ថាស្ថានអូសាបេកតើនៅមានវត្តមានដល់ទីក្រុងសៀងហៃកាលពីថ្ងៃអាទិត្យដើម្បីចូលរួមពិព័រណ៍នាំចូលអន្តរជាតិដែលហៅកាត់ថា CIEE លើកទី7នេះពេខាងមុខតាមតាមការអញ្ជើញរបស់សម្ភិកីចិនលីឆាង ក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះការស្ថាប័នបានចូលរួមយ៉ាងទៀងទាត់នៅក្នុងពិព័រណ៍ពាណិជ្ជកម្មនាំចូលទៅធំគម្រិតពិភពលោកនេះសហគ្រាសស្ថាប័នជាង30បានចូលរួមការពិឆ្នាំមុនដោយដឹកបញ្ជាប្រសិទ្ធផលនិងសេវាកម្មរបស់ពួកគេ ន <mí> ៅចន្លោះឆ្នាំ2019និង2023ក្រមហ៊ុនមកពីកាសស្ថាស្ថានបានចោទហ ாட்ட ិលេខាលឬខិកព្រមព្រៀងនំចេញដែលមានតម្លៃ260,000ដុល្លារអាមេរិកនៅក្នុងទីក្រុងសៀងហៃចិននិងកាសស្ថាស្ថានបានពេញចិត្តទៅនឹងដំណែងតំណងការទូតផ្លូវការឈៀង3ទសវត្សរវាងគ្នានឹងគ្នាហើយតំណែងតំណងធ្វើភីគីរវាងប្រទេសទាំងពីរត្រូវបានពង្រឹងបន្ថែមទៀតដោយគណៈបដូយផ្ដំខ្សែក្រវ៉ាត់នឹងផ្លូវ ប្រធានយថាបតីស៊ីក៏បានបំពេញដំណើរទេសនកិច្ចផ្លូវរដ្ឋទៅកាន់ការស្ថាប័នផងដែរការ២ខែកក្កដាឆ្នាំនេះមេដឹកនាំនៃប្រទេសទាំងពីរបានជុលព្រមបាក់តម្ពលថ្មីនៃភៀបជាតិដៃគូយុទ្ធសាស្ត្រគ្រប់ជុំជ្រោយជាអចិន្ត្រៃយ៍និងលើកកំពស់អនាគត30ឆ្នាំមាសជាមួយគ្នា CIIE លើកទី7នឹងប្រព្រឹត្តទៅនៅទីក្រុងសៀងហៃចាប់ពីថ្ងៃទី5ដល់ថ្ងៃទី10ខែវិច្ឆិកាហើយមានការចូលរួមពីប្រទេសចំនួន77និងអង្គការអន្តរជាតិរួមជាមួយនឹងក្រុមហ៊ុនពីពေါ်73,500មកពីប្រទេសនិងដំបွန်ចំនួន129នៅក្នុងពិព័រណ៍វិទ្យកម្មនេះ។ ព្រឹត្តិការណ៍នេះនឹងបញ្បង្ហាញពីផលិតផលនិងបច្ចេកវិទ្យាចុងក្រោយបង្អស់ព្រមទាំងផ្តល់ឱកាសសម្រាប់អាជីវកម្មនៅក្នុងការភ្ជាប់ទំនាក់ទំនងនិងការបង្កើនភាពជាដៃគូជាមួយគ្នាទៅវិញទៅមកយោងតាមសិក្ខាផ្តៃថ្លែងការដែលធ្វើឡើងដោយអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រី Mauning តបតាមការអញ្ជើញរបស់នាយករដ្ឋមន្ត្រី Li Qiang នាយករដ្ឋមន្ត្រីប្រទេសម៉ាឡេស៊ី Anwar Ibrahim នាយករដ្ឋមន្ត្រីអូសបេក៊ីស្ថាន Abdullah Arripau, នាយករដ្ឋមន្ត្រី Slovaqui Robert Fico, នាយករដ្ឋមន្ត្រីកាសស្ឋាន Olza Bețenau, នាយករដ្ឋមន្ត្រី Mongali, លូវសាន់ណាំស្រៃ Oyun Aden និងនាយករដ្ឋមន្ត្រី Zabi Milos Vušević នឹងចូលរួមក្នុងពិធីបើក CIEE និងព្រឹត្តិការណ៍ពាណិជ្ជកម្ម។ សម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺនៅថ្ងៃច័ន្ទនេះជប៉ុនបានបាញ់បង្ហោះផ្កាយរណបការពារប្រទេសដែលផលិតឡើងសម្រាប់ប្រ მო ព័ត៌មាននឹងប្រតិបត្តិការយោធានេះគឺរកកើត H3 ដល់ទំនើបចំនួនថ្មីខណៈដែលជប៉ុនបានស្វាស្វែងពង្រឹងសមត្ថភាពយោធាចំពេលដែលមានភាពតានតឹងកំពុងតែមានការកើនឡើង រ <rul> enfin ៉ុកកែត H3 លេខ4បានបាញ់ចេញពីមជ្ឈមណ្ឌលអវកាសតាណេហ្គាស៊ីម៉ានៅលើកោះភៀននេរដៃនៃប្រទេសជប៉ុនទីភ្នាក់ងារស្រាវជ្រាវអវកាសជប៉ុនឬ JAXA បានឲ្យដឹងថារ៉ុកកែតនេះបានអប័យខ្លួននៅរយៈពេលប្រហែល4នាទីក្រោយពីការបាញ់បង្ហោះហើយអ្វីៗគ្រប់យ៉ាងគឺបានដំណើរការដោយការគ្រងតុកក្នុងការបាញ់បង្ហោះលึกទីមួយនេះផងដែរ JAXA នឹងផ្ដល់ព័ត៌មានលម្អិតបន្ថែមអំពីការបាញ់បង្ហោះនេះនៅថ្ងៃឆាននេះ កាប់អាចបញ្ខំនៅថ្ងៃចន្ទនេះដើមឡើយក្រុងនឹងធ្វើឡើងនៅថ្ងៃទី20ខែតុលាហើយទីបំផុតបានធ្វើឡើងក្រោយពីមានការបញ្ជាពេលចំនួនបុណ្ដងដោយសារបញ្ហាបច្ចេកវិទ្យានឹងអាកាសធាតុមិនល្អ សម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយគេនេះដែរគឺភ ջ ុដ៏ខ្លាំងនិងភ ջ ុកម្ពបតបងពេញមួយយុគនៅក្នុងរដ្ឋអូក្លាហូម៉ាសហរដ្ឋអាមេរិកបានបោកបក់បំផើដំបូលអាគីនឹងធ្វើឲ្យផ្ទះសំប aign រួមជាមួយនឹងអាជីវកម្មប្រហែល33000គៀនអគិសនីប្រាប្រា ក្រមអញ្ញាធម៌បានអះអាងការពីរថ្ងៃអាទិត្យថាយ៉ាងហោចណាស់មនុស្ស15នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យជាមួយនឹងរបួសមិនគ្រោះថ្នាក់ដល់ជីវិតឡើយខណៈคลิបវីដេអូបានបញ្បង្ហាញឲ្យឃើញបង្គោលភ្លើងដួលរលំនិងយន្តជនក្រឡាប់ នៅសាកលវិទ្យាល័យ Oklahoma ក្រុមបុកគលឹកសាឡាបានជំរុញឲ្យសិស្សនិងបុគ្គលិកផ្សេងទៀតជ្រកកោននៅកន្លែងមានសេរីភាពហើយប្រមូលផ្តុំគ្នានៅជាន់ក្រោមនៃអគរសាលាជាបន្តបន្ទាន់គណៈភចູ້បោកបក់ដល់បរិវេណសាឡានៅពែកគណ្ដាលអត្រីត ទូតឯកជនជាទីគោរពប៉ាដាមីនជាតិនិងអន្តរជាតិដែលទូតឯកជនបានតាមដានទស្សនារនៅពេលនេះចាប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់ការចំណាយពេលនៅក្នុងការតាមដានទស្សនាររបស់អស់លោកអ្នកនៅពេលនេះដែរខ្ញុំបាទរួមជាមួយនឹងក្រុមការងារសូមអរគុណសូមគោរពលា